មានគម្រោងមកលេងខេត្តសៀមរាបតែអត់ដឹងទៅណាកុំភ្លេចទាញយកកម្មវិធីថ្មីនេះសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានដំណឹងល្អមួយសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាថ្មីនេះអាជ្ញាធរជាតិអប្សរាបានប្រកាសដាក់ឲ្យប្រាក់សាឡបងនៅកម្មវិធីថ្មីមួយឈ្មោះថា Visit អង្គរដើម្បីចូលរួមលើកស្ទួយវិស័យទេសចរក្នុងខេត្តសៀមរាបនិងលើកតម្លៃរមណីយដ្ឋានអង្គរដើម្បីឲ្យជ្រាបកាន់តែច្បាស់ខ្ញុំនឹងធ្វើការបង្ហាញកម្មវិធីនេះក្នុងទូរស័ព្ទដៃជូនបងប្អូនពេលដែលយើងបើកចូលក្នុងកម្មវិធីនេះយើងចាប់ផ្ដើមមកជាមួយទាំងស្វាគមន៍ហើយយើងអាច sign up ឬក៏បង្កើតគណនីរបស់យើងនៅក្នុងកម្មវិធីបានបច្ចុប្បន្នមានពីរភាសាដែលយើងអាចជ្រើសរើសបានគឺមានភាសាខ្មែរនិងភាសាអង់គ្លេសកម្មវិធីនេះមានមុខងារធំចំនួន3មុខងារទី1គឺមុខងារប្រាសាទក្នុងមុខងារប្រាសាទនេះគឺបងប្អូនអាចចូលមើលពីប្រវត្តិប្រាសាទនីមួយៗខ្សែទស្សនារបស់ប្រាសាទផែនទីរបស់ប្រាសាទចំណុចទស្សនានិងសម្បត្តិទេសចរដែលមានដូចជាបន្ទប់ទឹកចំណតរថយន្តជាដើមចំពោះមុខងារទី2នោះគឺមុខងារការទីប្រាសាទដែលមុខងារនេះគឺផ្ដល់ព័ត៌មានពីព្រឹត្តិការណ៍នានាក្នុងខេត្តសារមន្ទីរសហគមន៍ទេសចរនិងសហកម្មភាពកំសាន្តនានាសម្រាប់មុខងារទី3នោះគឺមុខងារក្រមប្រតិបត្តិដែលផ្ដល់ព័ត៌មានអំពីសកម្មភាពដែលយើងគួរជៀសវាងនៅពេលដែលយើងចូលទស្សនារមណីយដ្ឋានអង្គរហើយនឹងមានមុខងារដទៃទៀតដែលបងប្អូនអាចស្វែងយល់ដោយខ្លួនឯងបានដើម្បីទាញយកកម្មវិធីនេះបានបងប្អូនគ្រាន់តែចូលទៅក្នុង App Store សម្រាប់ iOS ឬ Play Store សម្រាប់ Android ហើយវាបញ្ចូលនៅពាក្យ Visit អង្គរហើយទាញយកកម្មវិធីនេះជាការស្រេចតែបងប្អូនបានសាកល្បងប្រើកម្មវិធីនេះហើយឬនៅបើបានប្រើហើយតើបងប្អូនមានចំណាប់អារម្មណ៍យ៉ាងណាដែរសម្រាប់រូបខ្ញុំពិតជាមានការពេញចិត្តជាខ្លាំងហើយសូមអរគុណដល់អាជ្ញាធរអប្សរាដែលបានបង្កើតកម្មវិធីនេះឡើងបើបងប្អូនចូលចិត្តវីដេអូនេះសូមកុំភ្លេច Like Comment និង Share ឬក៏ Share វីដេអូនេះសម្រាប់ទុកមើលនៅពេលក្រោយអរគុណនិងជួបគ្នានៅវីដេអូក្រោយទៀត